បាទសួស្តីបងប្អូនវិលជាមួយមេរៀនខ្ញុំសាជាថ្មីទៀតហើយហើយមុននឹងបង្រៀនបងប្អូនកុំភ្លេចជួយ like ជួយ share ឲ្យខ្ញុំម្នាក់មួយម្នាក់មួយផងថ្ងៃនេះមកបង្រៀនបងប្អូនរបៀបលុប page សម្រាប់បងប្អូនដៃថ្មីដែលគាត់មិនតាន់ចេះ page គាត់បង្កើតច្រើនអញ្ចឹងទៅគាត់ចង់លុបចេញដោយសារកុំឲ្យវារញ៉េរញ៉ៃពេកអញ្ចឹងណាហើយគាត់ចង់លុប page នឹងចោលហើយក្នុងការលុប page របស់យើងយើងលុបហើយវាមិនតាន់បាត់ភ្លាមភ្លាមទេបងប្អូនព្រោះក្រុមហ៊ុន Facebook វានឹងទុករយៈពេលឲ្យយើង30ថ្ងៃដើម្បីយក page នឹងមកវិញ បើយើងមិនទៅយក page នឹងមកវិញទេក្រុមហ៊ុន Facebook វានឹងលុប page របស់យើងចេញពីក្នុង Facebook របស់យើងដោយស្វ័យប្រវត្តិហើយបើយើងមិនចង់យកវាមកវិញបើយើងចង់យកមកវិញយើងអាចយកបានមុន30ថ្ងៃបើយើងមិនចង់លុបអញ្ចឹងណាហើយអញ្ចឹងកុំឲ្យខាតពេលយូរមកតាមដានវីដេអូរបស់ខ្ញុំទាំងអស់គ្នាបាទបាទឥឡូវយើងចូលនៅក្នុង Facebook បងប្អូនបន្តចូលក្នុង Facebook ឲ្យបងប្អូនចុចលេខត្រេ3យើងរើស page មួយណាដែលយើងចង់លុបណាយើងចុចអាសញ្ញាព្រួញចុះក្រោមនេះទៀតមក បាទបើយើងចង់លុប page យើងយកមួយណាឥឡូវ page យើងមានច្រើនចង់លុបចោលមួយអញ្ចឹងឡើងយក page blog វីដេអូនេះខ្ញុំលុបចោលបាទឲ្យវាដើរសិនបងប្អូនបន្ទាប់មកយើងចុចកន្លែងត្រេ3ខាងលើនេះបងប្អូនចុចវាមកបាទយើងចុចហើយយើង scroll រកពាក្យថា setting បងប្អូននេះយើងយកពាក្យថា setting មក and privacy បន្ទាប់មកយើងយកពាក្យថា setting បាទបន្ទាប់ពីយកពាក្យ setting ឲ្យបងប្អូនអូសវាឡើងទៅលើបន្តិចបងប្អូនយើងរកពាក្យ access យើងរកពាក្យថា access នេះ access and control នេះយើងចុចលើវាមកបាទបន្ទាប់ពីចុចលើវារួចរាល់ហើយបងប្អូនជួបពាក្យថា delete page ទី3បងប្អូនយើងចុចលើវាមកបន្ទាប់ពីចុចលើវារួចហើយបងប្អូនចុចថា continue បាទ continue ហើយវាសួរយើងថាយើងចង់លុប page ហ្នឹងមែនបើយើងចង់លុបយើងចុចពាក្យថា continue ទៀតបងប្អូនបាទហើយបន្ទាប់មកយើងចុចពាក្យថា continue ទៀតបងប្អូនបាទហើយឥឡូវយើងវាយ password អឺ Facebook យើងចូលមកនេះបងប្អូនខ្ញុំបានវាយរួចរាល់ហើយបន្តខ្ញុំវាយរួចរាល់ខ្ញុំចុចពាក្យថា continue មកបាទហើយវាបញ្ជាក់យើងមួយសារទៀតថាយើង delete page ហ្នឹងមែនបើយើង delete page ហ្នឹងយើងចុចពាក្យថា delete page មកបងប្អូនបាទនេះឥឡូវបងប្អូនថាពេលយើង delete ហើយយើងត្រូវរងចាំ30ថ្ងៃបងប្អូនអឺបើយើងចង់យកមកវិញយើងយកទៅបើយើងមិនចង់យកមកវិញទេវានឹងលុប page នឹងបាត់ចេញពីក្នុង Facebook របស់យើងហើយអញ្ចឹងយើងរងចាំវាបន្តិចពេលយើង delete ហើយវាវានឹងមក account យើងធម្មតាជាវិញបងប្អូននេះហើយយើងដឹងថាវាលុបបាត់ឬមិនបាត់បងប្អូនចូលឡើងត្រេ3នេះមកបាទពេលបងប្អូនចូលឡើងត្រេ3បងប្អូនចុច select អាកន្លែងព្រួញក្រោមនេះបងប្អូននេះនេះគេបងប្អូនមិញ page ខ្ញុំមាន5ឥឡូវសល់តែ4ទេអញ្ចឹងវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់អរគុណដែលបានតាមដានវីដេអូរបស់ខ្ញុំទាំងអស់គ្នា។